ហើយបច្ចុប្បន្នមានប្រជាពលរដ្ឋមួយចំនួន ត្រូវបង្ខំចិត្តភៀសខ្លួនទៅកាន់ទីទួលសុវត្ថិភាពបាទនេះបើតាមសេចក្តីរាយការណ៍ពីមន្ត្រីមូលដ្ឋាននៅព្រឹកថ្ងៃទី13ខែតុលាបញ្ញាធិការស្រុកថ្មពលនិងកម្លាំងសមត្ថកិច្ចបាននឹងកំពុងតាមដានដិតដល់អំពីការវិវត្តនៃស្ថានភាពទឹកជំនន់នេះបាទកម្លាំងសមត្ថកិច្ចនៅតាមមូលដ្ឋានត្រូវបានដាក់ពង្រាយនៅតាមគោលដៅសំខាន់នានា ដើម្បីរងចាំជួយសង្គ្រោះបន្ទាន់ចំពោះពលរដ្ឋដែលអាចរងគ្រោះធ្ងន់ធ្ងរនេះបើតាមលោកប៉ាងផុងបាទអធិការស្ដីទីស្រុកថ្មកុលបានថ្លែងប្រាប់អសន្តិភាពនៅថ្ងៃទី13ខែតុលានេះបាទលោកប៉ាងផុងបានប្រាប់ថាស្រុកថ្មកុលបានរងនៅសម្ពាធទឹកជំនន់នេះរយៈពេល7មួយសប្តាហ៍ទៅហើយ បានដែលហោធ្លាក់មកពីតាមបណ្ដាស្រុកមួយចំនួននៅប៉ៃខាងលើបាទពិសេសគឺហោមកពីស្រុកបាវលនិងស្រុកបណ្ណន់បាទលោកអធិការបានបញ្ជាក់ថាបាទតាមការពិនិត្យជាក់ស្ដែងនៅពេលនេះមានឃុំចំនួន4ក្នុងចំណោមឃុំទាំង10នៅក្នុងស្រុកថ្មកុលបាននិងកំពុងប្រឈមខ្លាំងជាងគេបាទឃុំទាំង4នេះគឺមានឃុំអន្លង់បាទឃុំអន្លង់រុនបាទឃុំបឹងព្រីងឃុំជ្រៃនិងឃុំអូតាគី បាទប៉ុន្តែឃុំអន្លង់រុនបាទហាក់ធ្ងន់ធ្ងរជាងគេបាទគឺលេខស្ទើរតែ100%តែម្ដងបាទបាទដែលឡែកនៅខាងឃុំអូតាគីវិញបាទបើតាមសេចក្តីរាយការណ៍បាទបានដឹងថាមានប្រជាពលរដ្ឋប្រមាណជិត30សិបគ្រួសារបានជម្លៀសខ្លួនចេញពីលំនៅឋានរួមទាំងសត្វគោក្របីមាន់ទាផងទៅកាន់ទីទួលសុវត្ថិភាពប៉ុន្មានថ្ងៃកន្លងមកហើយ បាទលោកប៉ាងផុងអធិការស្ដីទីដែលកំពុងតែដឹកនាំកម្លាំងចុះត្រួតពិនិត្យតាមគោលដៅប្រជុំនានានៅក្នុងមូលដ្ឋានបានបញ្ជាក់ថាស្ថានភាពទឹកជំនន់ពេលនេះហាក់មិនទាន់មានសញ្ញាធំធ້ອຍនៅឡើយទេបាទទឹកបានហក់ឡើងបន្ថែមទៀតនៅវេលារំលងអាធ្រាត្រឈានចូលថ្ងៃទី13ខែតុលាធ្វើឲ្យជន់លិចនៅលំនៅឋានប្រជាពលរដ្ឋស្ទើរតែគ្រប់ទីកន្លែងនៅក្នុងភូមិសាស្ត្រឃុំទាំង4ខាងលើនេះ បាទលោកបានបន្ថែមថាបើនៅឃុំអន្លង់រុនវិញបាទគឺទឹកបានជន់លិចទាំងស្រុងតែម្ដងបាទតែមិនទាន់មានការជំនះពលរដ្ឋណឡើយទេបាទដោយសារតែពលរដ្ឋទាំងនោះអាចរស់នៅលើផ្ទះបានបាទតែកម្លាំងរបស់លោកបានដាក់ពង្រាយតាមគោលដៅរងចាំអន្តរាគមន៍ជួយពលរដ្ឋ 24ម៉ោងឬ25 ម៉ោងបាទប្រជាពលរដ្ឋដែលបានភៀសខ្លួនចេញពីតំបន់ទឹកជំនន់នៅភូមិពពាលខែ ឃុំអូតាគីបាននិយាយថាពួកគាត់ជាង20គ្រួសារបាទគឺបានជម្លៀសចេញពីផ្ទះរយៈពេលជិត1សប្តាហ៍ហើយបាទបាទទឹកបានលិចបាទលិចត្រឹមកបាទលិចពាក់កណ្ដាលផ្ទះបាទគោក្របីគ្មានស្នោស៊ីមាន់ទីរកត្រនំដេកមិនបាន ការភៀសខ្លួនចេញពីលំនៅឋានទាំងបង្ខំទាំងមនុស្សទាំងសត្វដោយសារតែទឹកជំនន់បែបនេះបាទធ្វើឲ្យប្រជាពលរដ្ឋទាំងនោះកំពុងតែជួបនឹងការលំបាកគ្រប់បែបយ៉ាងបាទពួកគាត់បានត្អូញត្អែរថាការប្រឈមនឹងទឹកកន្លែងស្នាក់នៅបាទគ្មានប្រាក់ទិញកស៊ូធ្វើដំបូលជ្រកកោនបាទខ្វះស្បៀងអាហារប្រចាំថ្ងៃនិងបានមិនបានប្រកបមុខរបរចិញ្ចឹមគ្រួសារលក្ខណៈ បច្ចុប្បន្នភាពខ្លួនដោយចំនួនទឹកភ្លៀងទាំងនោះមកបាននិយាយដែរថាអាជ្ញាធរឃុំបានចុះទៅពិនិត្យពីស្ថានភាពស្នាក់នៅរបស់ពួកគាត់ខ្លះដែរបាទតែរហូតមកដល់ពេលនេះពុំទាន់មានការជួយសង្គ្រោះបឋមណាមួយពីអាជ្ញាធរទេបាទគណៈពួកគាត់ជួបបញ្ហាធំបំផុតគឺស្បៀងអាហារនិងខ្វះតង់សម្រាប់ជ្រកភ្លៀងបាទដោយឡែកនៅស្រុកបាណន់ឯណោះវិញបាទដែលជាផ្នែកមួយនៃការ ទម្លាក់ទឹកទៅជន់លិចស្រុកថ្មកុលបាទតាមសេចក្តីរាយការណ៍បានដំណើរគ្នាថាស្រុកថ្មកុលបាទថាទឹកជំនន់
có cổng phung tại vì lục châu mà khống chùm nôn bốn bạc nông sọc mùi nì và mình toàn sẵn sàng ở lại đài và khả năng cổng phục tức nông an cổng phí bùi và cứ bàn thu ra bằng tay khóc và khóc phí ở phù màn thằng ngày môn và đài họ lãng lớp bì kè bạc kà xoàn và thứ ba sọc bằng nón lô sren sọc hà và bàn khai trạm có sẵn thiết thá về đi mà các nông thôn mà xa không chấm nón bốn nơi sọc bản nón cầm phong tài phải cho nắng tức chấm nón là lại tệ mà lúc ban prap tha không tiền bốn nô mà miền không chay chay miền chay mà không sân không nông sản phẩu nâng không tập kềm mà phần tai lô tha không tập kềm ní mà cứ lịch môn trường kỳ mà tiền tiền có rót mà tiền sản là không nâng có nó có bao lịch long nguyên so lại mà lộc này cho cá ban này chạy thá ca thì bay pi bay ngày môn này mà cầm bột tân nơi nòng an cầm pi bối bán họ lang giang cầm hộp mà lớp pi ca và cả sòn và ra hồ đào lô à bị bà khen đặt non cầm lang kiểm nến cho fruit bên đất hàn việt tân làm bay đỏ phái ở toàn hạt cả mà việt tân sầm nón trơ bàn ở bà tơ cột phía làm bay rộng đỏ tân chánh pi nòng an và đây chia hai bà tớ bà thưa ai tức bà cứ chân lịch nơi đồng bọn bách hàng cọng bà chỉ được xác cứ lịch lông nơi khăn ông phù mà xác sắp thơm mọc cô đẹp bà đòn bà còn tại dạng nà phê nê bà sẵn tốt tức khăn ông an cầm bình tuối bàn thông thoai bằng tay hai bà hai mình trái cỡ chùm nến cho bàn tùm liệt viết tức bằng tay vinh đá mà ta sẵn tốt tức nâng ai họ làng vinh phliếm phliếm bà sẵn bà miễn phliếm phliếm khăn bằng thèm nơi đồng bọn khẳng lớ nơi an cầm bình tuối bà con làm cả tam đàn tu sửa bỏ bảy mật phục mai bỏ on bà con xong chui chơi subscribe và đặt nhà thành đắng để mấy tu bàn podium mấy mấy chỉ được rồi ngày còn lại là một cuốn sau cột liền.